អូព្រះវិហារអើយព្រះវិហារលើភ្នំខ្ពស់ឈរជាសក្ខីស្នាមអតីតកាលនៅតែជាប់ក្នុងបេះដូងគុនខ្មែរស្រណោះអើយស្រណោះចៅសៀមបានប្រៅ16បាញ់កុំទិនប្រាសាទព្រះវិហាររបស់កម្ពុជាយើងជាកេរដំណែលពីជំនាន់ដូនតាបន្សល់ទុកមកប្រាសាទថ្មថ្លៃថ្លាជាមរតកខ្មែរថ្ងៃនេះបែរជាមានស្នាមរបួសលើចិញ្ចាំងធ្វើឲ្យបេះដូងកូនខ្មែរឈឺចាប់ក្រៃលែងសូរសោកសៅលន់លើភ្នំទឹកភ្នែកហូរពេលឃើញស្នាមខូចខាតអ្វីដែលដូនតាខំសាងទុកសូមគង់ឲ្យបាត់បង់ពីផែនដីនេះស្រណោះព្រះវិហារឈឺចិត្តណាស់ពេលឃើញអ្នករងរបួសជាមរតកខ្មែរដែលយើងត្រូវថែរក្សាឲ្យកូនចៅជំនាន់ក្រោយបានឃើញស្រណោះព្រះវិហារសូមឲ្យសន្តិភាពត្រឡប់មកវិញកុំឲ្យសង្គ្រាមបំផ្លាញមរតកយើងសូមឲ្យប្រាសាទឈររឹងមាំជារៀងរហូតថ្មមួយដុំមានរឿងរ៉ាវរាល់ជំហានមានប្រវត្តិសាស្ត្រចំនួនមុនខំរក្សាទុកដើម្បីឲ្យយើងស្គាល់ឬស្គាល់ខ្មែរបាយចិញ្ចាំងអាចនិយាយបានប្រាប់ទៅជានឹកដល់ថ្ងៃចាស់ចាស់ចាស់វានឹងប្រាប់កូនខ្មែរគ្រប់រូបថាមរតកនេះមានតម្លៃប៉ុណ្ណាអូព្រះវិហារសូមឈរឡើងវិញដោយសេចក្តីថ្លៃថ្នូរសូមឲ្យពន្លឺសន្តិភាពបំភ្លឺលើភ្នំដ៏ពិសិដ្ឋាននេះមិនមែនដោយការសោកមិនមែនដោយការសងសឹកតែដោយការរួបរวมនិងការពារមរតកឲ្យនៅសម្រាប់កូនចៅជំនាន់ក្រោយស្រណោះព្រះវិហារស្រណោះស្នាមរបួសលើប្រាសាទខ្មែរទូពេលលេលាឆ្លងកាត់ប្រមាណឆ្នាំឈ្មោះព្រះវិហារនៅក្នុងបេះដូងយើងនៅក្នុងបេះដូងខ្មែរអូព្រះវិហារសូមព្រះវិហារសូមឲ្យនៅឈររឹងមាំជារៀងរហូតជាសក្ខីភាពនៃអរិយធម៌ខ្មែរនិងជាសានៃសន្តិភាព